ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំស្លកកូនបងប្អូនចាឥឡូវនាងខ្ញុំចាប់ផ្ដើមកូរគ្រឿងហើយបងប្អូនឆាគ្រឿងហើយចាឆាគ្រឿងឲ្យរៀងឈ្ងុយនាងខ្ញុំឆាប្រហុកទៀតហើយណាបងប្អូនចាឆាប្រហុកឈ្ងុយនាងខ្ញុំដាក់សាច់បងប្អូនចាឥឡូវដាក់ឆ្អឹងជំនីជ្រូកចឹងណាបងប្អូនចាឥឡូវនាងខ្ញុំដាក់ឆ្អឹងជំនីជ្រូកហើយបងប្អូនចាឥឡូវនាងខ្ញុំចាក់ទឹកត្រី1ស្លាបព្រាបាយចាឥឡូវនេះខ្ញុំដាក់ប៊ីចេងចុងស្លាបព្រាបាយដាក់ស្ករស1ស្លាបព្រាដាក់អំបិលចុងស្លាបព្រាបាយបងប្អូនចាឥឡូវនេះខ្ញុំដាក់បន្លែបងប្អូនចាដាក់បន្លែរួចហើយនឹងខ្ញុំដាក់អង្ករលីងជាមួយនឹងបន្លែដែរហ្នឹងណាបងប្អូនកុំអោយឲ្យលួយបន្លែពេកទេដាក់ស្រូបគ្នាអញ្ចឹងណាបងប្អូនចាឥឡូវនេះខ្ញុំដាក់បន្លែរួចហើយនឹងខ្ញុំដាក់បន្លែខៀវម្ដងដាក់លឹកបាសនិងលឹកម្រុំបងប្អូនចាអូខេហើយបងប្អូនមកញ៉ាំជុំគ្នាជាមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូនមានរសជាតិឆ្ងាញ់ណាបងប្អូនអូខេបាយបាយសុខសប្បាយទាំងអស់គ្នាបងប្អូន